បាទជំរាបសួរពុកម៉ែបងប្អូននេះគឺជាកូនមុនស្រែពូជស្គួយក្រងខ្ញុំរស់ពណ៌ក្រុមនេះអាយុបាន19ថ្ងៃបាទម្ចាស់គាត់កំងយកអាយុ21ថ្ងៃចឹងខ្វះ2ថ្ងៃទៀតគឺដល់អាយុត្រូវប្រជាជូនដល់ម្ចាស់គាត់ហើយសុខភាពគឺមួយអែមបងប្អូនណាគឺអត់មានបញ្ហាផ្ដាសាយសង្គករួយកធ្លាក់ស្លាប់បាសរោមទេបាទហើយក៏ខ្ញុំផ្ដាច់កម្ដៅតាំងតែពីអាយុ2សប្តាហ៍ទេក្រុមហ្នឹងហើយម្ចាស់គាត់យកទៅគឺអត់ចាំបាច់អីដាក់អំពូលកម្ដៅទៀតទេដាក់តែអំពូលពណ៌សបំភ្លឺឲ្យស៊ីចំណីពេលយប់ទៅគឺបានហើយហើយមួយទៀតក៏ចង់អឺអឺចែករំលែកខ្លីទាក់ទងនឹងបងប្អូនដែលមានគោលដៅចង់នឹងចិញ្ចឹមមនស្រែនាថ្ងៃអនាគតបងប្អូនគួរតែរៀនឲ្យដឹងមុនសិនណាសឹមយើងទៅធ្វើទៅចំគោលដៅដែលយើងចង់បានបើមិនដូច្នោះទេបងប្អូននឹងជួបបញ្ហាពិបាកក្នុងការដោះស្រាយឬក៏ព្យាបាលនៅពេលដែលមួយបងប្អូនមានបញ្ហាឈឺបងប្អូនមិនដឹងថាទៅប្រើប្រាស់ថ្នាំអ្វីអត់ដឹងពីរោគវិនិច្ឆ័យអញ្ចឹងអានឹងហើយជាបញ្ហាបងប្អូនគួរតែ